បាទជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សា phrase បាទនេះ good at មានន័យថាពូកែតែអាចប្រកែកជាមួយនឹង subjects ជាមួយនឹង skills បាទមួយទៀត good with good with នេះក៏មានន័យថាពូកែដែរតែអាចប្រកែកជាមួយនឹង people ជាមួយនឹង animals អញ្ចឹងបងប្អូនមកនេះប្រយោគទី1របស់យើង She's good at cooking. She's good at cooking មានន័យថានាងពូកែខាងចម្អិនអញ្ចឹងអាចថា cooking នឹងគឺជាជំនាញរបស់គាត់មកបាទមួយទៀត He's good with children. He's good with children មានន័យថាគាត់ចោះសម្រុងជាមួយក្មេងៗអញ្ចឹងកន្លែង good with កន្លែងនេះចោះសម្រុងកន្លែងនេះមានន័យថាគាត់អាចយល់ពីក្មេងហើយបានគាត់អាចចុះសម្រុងមួយក្មេងបានអញ្ចឹងណាអញ្ចឹងមានន័យថាគាត់ប្រកែនឹងរឿងទាំងអស់ហ្នឹងបាទអញ្ចឹងថ្ងៃនេះបងប្អូនយើងសិក្សាអំពី good at មានន័យថាប្រកែអាចប្រកែជាមួយជំនាញអញ្ចឹងទៅដល់ពេល good with ក៏មានន័យថាប្រកែដែរអាចប្រកែជាមួយមនុស្សជាមួយនឹងឧបករណ៍អីផ្សេងៗអញ្ចឹងទៅណាបាទសូមអរគុណ